ខ្ញុំមានថ្ងៃយកកាប់ដាក់បើហៅរយៈជាងវិញផងជាហើយជាខកបានណានឿជាទៀតទៅក៏ជាទៀតទៅនេះណាហើយថៃនឹងអរែនៅក្រៅនោះហ្នឹងបើហាត់នឹងយកទេនឹងហ្នឹងហើយអរែនឹងលោកលហើយបាទលហើយនឹងបងយងនេះនិយាយថៃអីចឹងទៅមួយដែរអូចាប់បានច្រើនអូចុកមកដល់ងៅទៀតមកតតថ្ងៃចេះចេះទឹកមកងៅថ្ងៃកុំឲ្យលឹកបងថ្ងៃទៅចេះទៅអូបានអូពីកដានោះបានហើយបើអស់វិញទៅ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 មកជួបថៃទៅបាញ់ចាក់ទៅអូឡាយកធុំនេះខ្ញុំបាច់ទៅចាក់តែចូលក្នុងអានេះយកទឹកជះមកនេះយកធុំនេះចូលនេះយកថៃទៅដាក់នោះអើយដល់ហើយបាទចាក់ចូលទៅក្រែងគួរនោះតែគាត់ស្អីទៀតតែគាត់នោះមិនដាក់នោះគួរឲ្យយើងនេះតែមានថៃជីមកអស់ហើយមិនដល់ទេគួរនេះមិនគាត់បាន4ពីឲ្យឯងយកទឹកនោះមកខ្លាំងប្រាំមួយមកធ្វើធ្វើទៅចុះជួយដកគេនេះអូចោអូសុនជង្គង់ឲ្យទេគេហើយម៉ៃគាត់គាត់ទៅចោលគាត់នឿចោលជាចោលខ្លាំងមកតែតែតែមិនដឹងណាស់ណោមយ៉ាងណាទេណោមណោមនេះកំពូររត្រីមកហើយមកហើយនេះទៅឡើងហើយហើយហើយអើម៉ែអាចតែមកគុយទៀតហើយនោះបាទមកទៅហើយទៅបាយរីងទៅទឹកស្អាតណាអូយកំពូរទៅបាទដល់ទៅទៅតែចាក់ទៀតអស់ហើយចាក់អស់ហើយយើងយើងយើងមកដល់មុខពេញរោងណាយវ៉ៃមកចាប់តែចាំចាអូនមកតែអមុកវាទៀតណែនេះមិនញ៉ាំមកទៀតញ៉ាំណែតែអមុក